channel កំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានកំសាន្តស្រីម៉ូដែលវៀតណាមស្លៀកដូចស្រាតឲ្យផ្អើលពិភពលោកជានរណាស្រីម៉ូដែលដ៏ស្រស់ស្អាតរបស់វៀតណាមស្លៀកពាក់បញ្ចេញសាច់ស្ទើរគ្មានសល់ធ្វើឲ្យក្តៅសាច់ប្រុសប្រុសសឹងពេញពិភពលោកនៅពេលដែលនាងបង្ហាញគ្រឿងក្នុងរបស់នាងស្ទើរទាំងអស់ឲ្យអ្នកថតនៃស្ថាបត្យកម្មល្បីល្បីបានផ្ដិតយករូបរបស់នាងទៅផ្សាយពេញពិភពលោកងុកត្រិញត្រូវគេដឹងថាជានារីម៉ូដែលដ៏ស្រស់ស្អាតរបស់វៀតណាមនាងមានវ័យ29ឆ្នាំហើយចូលចិត្តស្លៀកពាក់សិចស៊ីនិងបញ្ចេញសាច់ជាខ្លាំងយោងតាម Facebook របស់នាងផ្ទាល់បានបង្ហាញថានាងគឺជាស្ថាបនិកម៉ាសាមួយកន្លែងដែលមានឈ្មោះថាស្ប៉ាងុកត្រិញហើយនាងក៏ជានាយកប្រតិបត្តិនៃក្រុមហ៊ុន GHB COOP ផងដែរងុកត្រិញធ្វើឲ្យភ្នែកមនុស្សទូទាំងពិភពលោកក្រឡាប់ចាក់នៅពេលដែលនាងស្លៀកពាក់ស្ទើរគ្មានបិទបាំងអ្វីទាំងអស់នៅក្នុងមហោស្រពភាពយន្តនៃទីក្រុងកានប្រទេសបារាំងដងខ្លួនទាំងមូលរបស់នាងមិនថាចន្លោះក្រលៀនណាឡើយទើបតែមើលឃើញទាំងអស់នឹងស្ទើរតែគ្មានសល់ឡើយជាមួយនឹងការស្លៀកពាក់សិចស៊ីបំផុតនេះនាងបានទាក់ទាញការចាប់អារម្មណ៍ជាគេបំផុតនៅទីក្រុងកាននៅប្រទេសកម្ពុជាមនុស្សប្រមាណជា 1.6 លាននាក់បានទស្សនាព័ត៌មានវីដេអូស្ដីពីនាងនៅក្នុងកម្មវិធី60របស់កោះសន្តិភាពប៉ុន្តែទន្ទឹមនឹងនោះគេក៏ឃើញមានការរិះគន់នាងខ្លាំងសម្បើមដែរតាម Facebook សូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe Channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា